សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជិះទូកលេងទៀតហើយតាមមាត់ដងទន្លេមេគង្គទន្លេចតុមុខចាមើលទេសភាពមុនថ្ងៃរៀបលិចពិតជាស្រស់ស្អាតនិង refresh ខ្លាំងមែនទែនហ្មងណាចាបន្ទាប់ពីនឿយហត់ពីការងារបន្ទាប់ពីការធ្វើការងារផ្ទះមើលកូនបោះសម្អាតផ្ទះគ្រប់មុខមានការនឿយហត់ទាំងអស់ហ្នឹងចាអាចមកសម្រាកនៅក្រកដាយគ្រូសនៅនឹងបាននៅមាត់ទន្លេហ្នឹងចាពិតជា refresh ខ្លាំងខ្យល់ល្អត្រជាក់មេសតុំតិចតិចចានិយាយទៅគឺថាយើងចេញមកដើម្បីមើលគេមើលឯងឲ្យវាស្រឡះមុខស្រឡះមាត់តែម្ដងមើលថ្ងៃលិចជាពិសេសប៉ុន្តែដោយពេលវេលាពេលខ្លះក៏មានថ្ងៃលិចពេលខ្លះក៏អត់ចឹងណាប៉ុន្តែយើងអាចមើលទុកនេសាទុកគេរោស៊ីជីទៅជីមកខ្យល់បក់យើងវុវុអូយថា fresh មែនតើហ្មងបងប្អូនអើយចាំមើលតសក់ខ្ញុំក៏ដឹងតប៉ោងស្ទូលទាំងអស់គ្នាដែរខ្យល់ខ្លាំងណាចាបានន័យថាកម្លាំងខ្យល់បានបក់ផាត់មកលើខ្លួនយើងដូចនាំការនឿយហត់ចេញឲ្យឆ្ងាយពីយើងតែម្ដងអានេះថ្ងៃចាប់ដើមលិចម្ដងបន្តិចម្ដងបន្តិចចាខែនេះគឺជាខែភ្លឺបានន័យថាមេឃមិនងាយល្ងឹតទេម៉ោង6កន្លះអីបានមេឃល្ងឹតចាអញ្ចឹងនេះជីករងចាំមើលទេសភាពពេលយប់ពេលគេបាញ់កំជ្រួចបងប្អូនប៉ុន្តែវាអត់តាន់ទេជាអស់មួយជុំមួយម៉ោងហើយហ្នឹងនៅតែអត់ធន់បាញ់ទៀតចាអញ្ចឹងយើងមើលទៅសភាពអឺមុខវាំងមុខអីវិញអញ្ចឹងណាចាខ្ញុំរីកមិនឲ្យបងប្អូនមកជីទុងរដូវកាលខែប៉ុណ្ណឹងខែ6ខែ7ហ្នឹងចាវាមេឃវាក្រលងឹតណាអញ្ចឹងទេសភាពវាត្រជាក់ភ្នែកចាហ្នឹងហើយហើយយើងជីកទូកទៅជីកពីប្រជុំដើម្បីចាំមើលថ្ងៃនេះជាថ្ងៃប្រជុំសម្ដេចម៉ែអញ្ចឹងទីទៀតយប់ឡើងម៉ោង7នឹងមានការបាញ់កំជ្រួចអញ្ចឹងខ្ញុំនៅជីកនេះតាំងពីម៉ោង5ដើម្បីចាំមើលកំជ្រួចទាំងអស់គ្នាបងប្អូនតោះBirthday. Why are you touting it? Uno, I don't know.